គេរីករាយណាពេលខ្លាបងពិនជាជ្រោណែនសាំងទាំងអារម្មណ៍នៅវងវែងនឹងដល់អូនតែម្នាក់ឯងទុំបីជាដឹងអូនមានគេគ្មានឱកាសកែប្រែរាល់អតីតកាលនៅឈឺឆ្អាតែមិនអាចហាស្ដីទេត្រឹមឈរពីឈុំងាយសន្សំចិនខ្វល់ខ្វាយលួចបារម្ភតើបងអាចធ្វើអ្វីដើម្បីអូនខ្លាបងចង់ដឹងណាប្រាប់ផងការចាក់ចិត្តនោះបងរៀនបងបងរៀនចេញក្រោយបានបងស្ងួនមានអូនដឹងខ្លួនថាឈឺចាំប៉ុណ្ណាគេរីករាយណាពេលខ្លាបងពិនជាជ្រោណែនសាំងទាំងអារម្មណ៍នៅវងវែងនឹងដល់អូនតែម្នាក់ឯងទុំបីជាដឹងអូនមានគេគ្មានឱកាសកែប្រែរាល់អតីតកាលត្រឹមឈរពីឈុំងាយសន្សំចិនខ្វល់ខ្វាយលួចបារម្ភតើបងអាចធ្វើអ្វីដើម្បីអូនខ្លាបងចង់ដឹងណាប្រាប់ផងការចាក់ចិត្តនោះបងរៀនបងរៀនចេញក្រោយបានបងស្មូនគ្មានអូនដឹងខ្លួនថាឈឺចាំប៉ុណ្ណាតើបងអាចធ្វើអ្វីដើម្បីអូនខ្លាបងចង់ដឹងណាប្រាប់ផងការចាក់ចិត្តនោះបងរៀនបងបងរៀនចេញក្រោយបានបងស្មូនគ្មានអូនដឹងខ្លួនថាឈឺចាំប៉ុណ្ណា